ប្រមុខអង្គការ NATO លោក Jens Stoltenberg បាននិយាយកាលពីថ្ងៃច័ន្ទថាលោកស្វាគមន៍កិច្ចពិភាក្សាស្តីពីការប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែនដើម្បីវាយប្រហារលើទឹកដីរុស្ស៊ីប៉ុន្តែការសម្រេចចិត្តណាមួយលើបញ្ហានេះនឹងត្រូវធ្វើឡើងរៀងៗខ្លួនដោយប្រទេសសម្ព័ន្ធមិត្តនីមួយៗ Dragon Nitro ប្រើវារួមបញ្ចូល Nitrogen ពពុះគ្រីមឡើងខាប់រសជាតិឆ្ងាញ់ប្លែកពិសារដោយការទទួលខុសត្រូវប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានអង្វរសម្ព័ន្ធមិត្តជាច្រើនខែដើម្បីអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់មីស៊ីលលោកខាងលិចរួមទាំងមីស៊ីល ATACMS រយៈចម្ងាយឆ្ងាយរបស់សហរដ្ឋអាមេរិកនិងមីស៊ីល Storm Shadow របស់ចក្រភពអង់គ្លេសចូលជ្រៅទៅក្នុងប្រទេសរុស្ស៊ីដើម្បីរារាំងសមត្ថភាពវាយប្រហាររបស់ទីក្រុងមូស្គូនាយករដ្ឋមន្ត្រីអង់គ្លេសលោក Keir Starmer និងប្រធានាធិបតីអាមេរិកលោក Biden បានជួបពិភាក្សាគ្នានៅទីក្រុង Washington កាលពីថ្ងៃសុក្រសប្តាហ៍មុនថាតើត្រូវអនុញ្ញាតឲ្យទីក្រុងគៀវប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយប្រឆាំងនឹងគោលដៅនៅក្នុងប្រទេសរុស្ស៊ីដែរឬក៏អត់យ៉ាងណាលទ្ធផលនៃកិច្ចពិភាក្សានេះពុំត្រូវបានប្រកាសនោះទេលោក Stoltenberg បានប្រាប់ថាខ្ញុំស្វាគមន៍ចំពោះការអភិវឌ្ឍនិងការសម្រេចចិត្តទាំងនេះប៉ុន្តែវាសម្រាប់សម្ព័ន្ធមិត្តនីមួយៗដើម្បីធ្វើការសម្រេចចិត្តចុងក្រោយសម្ព័ន្ធមិត្តមានគោលនយោបាយផ្សេងៗគ្នាលើរឿងនេះមន្ត្រីអាមេរិកមួយចំនួនបានបង្ហាញពីការងឿងឆ្ងល់យ៉ាងខ្លាំងថាតើការអនុញ្ញាតឲ្យមានការប្រើប្រាស់មីស៊ីលនេះនឹងអាចបង្កឲ្យមានភាពខុសប្លែកគ្នាខ្លាំងនៅក្នុងការប្រយុទ្ធរបស់ទីក្រុងគៀវប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីដែរឬក៏យ៉ាងណាពាក់ព័ន្ធនឹងការស្នើសុំរបស់អ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយថាលោកខាងលិចនឹងផ្ទុះសង្គ្រាមជាមួយក្រុងមូស្គូដោយផ្ទាល់ប្រសិនបើអនុញ្ញាតឲ្យអ៊ុយក្រែនវាយប្រហារដោយមីស៊ីលរយៈចម្ងាយឆ្ងាយដែលផលិតដោយលោកខាងលិចនៅពេលសួរអំពីការសងសឹករបស់រុស្ស៊ីប្រមុខអង្គការ NATO បានប្រាប់ថាគ្មានជម្រើសណាដែលគ្មានហានិភ័យក្នុងសង្គ្រាមនោះទេលោកបានបន្ថែមថាប៉ុន្តែខ្ញុំបន្តជឿថាហានិភ័យដ៏ធំបំផុតសម្រាប់យើងសម្រាប់ចក្រភពអង់គ្លេសសម្រាប់អង្គការ NATO និងមានប្រសិនបើប្រធានាធិបតីពូទីនឈ្នះនៅអ៊ុយក្រែន